គេឲ្យយើងបង្ហាញថា y ការ៉េបូក9នេះស្មើនឹង2កតានឹង y បូក 2x នេះជាប៉ារ៉ាបូលគ្នា ដើម្បីទទួលបានវិញ្ញាសាពេញសូមចុះឈ្មោះជាសមាជិក VIP យើងដើម្បីបង្ហាញថាប៉ារ៉ាបូលយើងត្រូវទៅសេវាឲ្យទៅជាស្តង់ដារប៉ារ៉ាបូលសួរចុះបើយើងទៅអាទូទៅនៃប៉ារ៉ាបូលបានអត់វាបានតែវាអត់ចំណេញបងតើអត់ចំណេញសួរចំណេញមិនគ្រូបងឯងមើលអាសំណួរខនេះវាមិនសួររកកំពូលសួររកកំណុំហើយសួររកបន្ទាត់ប្រាប់ទិសបើយើងរោចូលអាស្តង់ដារយើងមិនរកកំពូលរកកំណុំនឹងវាមិនស្រួលអញ្ចឹងគោលដៅត្រូវ បង្ហាញថាសម័យកាលនេះជាប៉ារ៉ាបូលហើយយើងសរសេរអាប៉ារ៉ាបូលនោះឲ្យចូលជាទម្រង់ស្តង់ដាររបស់ប៉ារ៉ាបូលហើយទៅវាចំណេញដល់អាសំណួរខរោគកំពូលរកកំណុំនោះអញ្ចឹងពេលយើងធ្វើលំហាត់ចិត្តសាស្ត្រគឺអញ្ចឹងអានសំណួរកហើយមើលអាសំណួរបន្ទាប់ផងខៃលោកវាតាក់គ្នាយើងធ្វើទៅឲ្យវាចំណេញដល់អាសំណួរបន្ទាប់ទៀតពីព្រោះពេលវេលាប្រឡងវាមានកំណត់បើយើងខ្ជិះខ្ជាវាបាត់តែពេលវេលាយើងទេព្រោះគេឲ្យយើងពេលវេលាប្រឡងគឺច្បាស់លាស់អត់មានសុំថែមម៉ោងតែ1នាទីក៏មិនបានផងអញ្ចឹង OK គូជូនវិធីសាស្ត្រណាគូជូនក្បួនថាវិធីសាស្ត្របាទណាវិធីសាស្ត្រដើម្បីបង្ហាញថាប៉ុណ្ណេះជាសមីការប៉ារបូលណាដើម្បីណាដើម្បីបង្ហាញថានេះគឺគូជូនបងអូននឹងដើម្បីឲ្យថ្ងៃក្រោយគេដូរលេខមិនក៏បងអូនចេះធ្វើដែរពួកយើងដឹងវិធីធ្វើបាទវិធីធ្វើវា ដើម្បីបង្ហាញថាណាអឺ y ការ៉េបូកនឹង2ស្មើនឹងអឺបូក9បាទបូក9ស្មើនឹង2កតានឹង y បូក 2x នេះនេះដើម្បីបង្ហាញថាប៉ុណ្ណឹងជាសមីការប៉ារ៉ាបូលជាបាទណាសមីការបាទអឺប៉ា រ៉ាបូលនេះនេះដើម្បីបង្ហាញថាវាជាសមីការប៉ារ៉ាបូលយើងត្រូវនេះឃើញទេយើងត្រូវត្រូវមិនយើងត្រូវយើងត្រូវសរសេរវាណាត្រូវសរសេរបាទសរសេរជារៀងជារៀងជារៀងចេះជារៀងអឺ y ដក k លើជាការ៉េ ស្មើនឹង 4p កតានឹង x ដក h អឺគ្នាយើងអ្នកគ្រូប្រាប់ពេលដែលវាការ៉េនៅលើ y អញ្ចឹងណាយើងត្រូវសរសេរទម្រង់បែបនេះចុះបើថ្ងៃក្រោយប្រធានលំហាត់អឺការ៉េនៅលើ x វិញមិនពីឧទាហរណ៍ណាឧទាហរណ៍ថាបើការ៉េនៅលើ x វិញឧទាហរណ៍ថាបើការ៉េនៅលើ x វិញចុះឧទាហរណ៍បើការ៉េនៅលើ x គឺថ្ងៃក្រោយយើងត្រូវសរសេរវាទៅជារាងចេះរាង x ដក h លើជាការ៉េ ស្មើ 4p កតានឹង y ដក k នេះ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 មានន័យចឹងប្រសិនបើវាការ៉េនៅលើអក្សរ x វិញអូនត្រូវអូនត្រូវសរសេរវាឲ្យទៅជាអញ្ចឹងនេះតោះនេះតែលំហាត់នេះការ៉េនៅលើ y ប៉ារ៉ាបូលវាការ៉េតែនៅលើតែម្នាក់នេះបើមិន x គឺ y តែប៉ុណ្ណឹងឯងអញ្ចឹងរបស់យើងគឺត្រូវសរសេរជាទម្រង់បែបនេះនេះឃើញទេនេះបងប្អូនអាចសរសេរជាទម្រង់បែបនេះបាននឹងហើយជាប៉ារ៉ាបូលបាទអញ្ចឹង OK ដឹងរបៀបទៅហើយអញ្ចឹងបើដឹងរបៀបទៅហើយយើងចាប់ដឹងធ្វើនេះមកណា OK យើងមានបាទណាយើងមានបាទយើងមានអ y ការ៉េបូក9ស្មើនឹង2កតានឹង y បូក 2x អញ្ចឹងគោលដៅយើងនេះយើងត្រូវសរសេរជារាងបែបនេះអញ្ចឹងអានេះ y វានៅនេះយើងពលាកវាសិនចាំទៅជា y នេះវាអញ្ចឹងពលាកវាទៅជា y ការ៉េបូក9នេះគុណពង្លាបកគោលដៅទៅសេញ 2y បាទ 2y គុណចូលទៀត 4x បាទនេះឃើញទេបាទរួចហើយយើងបោះអា 2y ទៅអង្គទី1បាទវាទៅជាឃើញ y ការ៉េដក 2y ហើយលេខ9គឺបោះមកនេះនេះគឺ 4x លេខ9ពេលបោះមកនេះវាឃើញដក9នេះមើលតោះណា y ការ៉េពេលគ្រូបោះ 2y ទៅបាទដក 2y នេះ 4x ពេលគ្រូបោះ9មកនេះដក9បាទបែបនេះហើយយើងត្រូវសរសេរអានឹងលើកជាការ៉េនេះពេលជាការ៉េ សេតាំងណាគូសេវាចូលរូបមន្តនេះនេះគូឈុតខំគឺឲ្យវាចូលរូបមន្តអា a ការ៉េដក 2ab បូក b ការ៉េអញ្ចេះគឺវាប្រកាសជាចូលរូបមន្ត a ដក b លើកជាការ៉េនេះសរសេរឲ្យវាចូលរូបមន្តនេះមកអឺអញ្ចឹងអា y ការ៉េនេះ y នេះគឺ a អញ្ចឹងគូសរសេរថា y ការ៉េរូបមន្តវាមានលេខ2គេដាក់2មកថានេះ a y បើវងចោមកគូសួរយើងវិញកន្លែងនេះសរសេរលេខប្រមាណដើម្បីឲ្យវាស្មើ 2y វិញសរសេរលេខ1អញ្ចឹងមានន័យថានេះលេខ1អញ្ចឹងបើលេខ1តួ b វាលេខ1គឺថែមថយលេខ1ឯងគឺ1ការ៉េដក1ការ៉េវិញដូចដើមនេះឃើញទេអឺស្មើនឹង 4x ដក9នេះឃើញទេសួរមិនបានដាក់ថែមថយ1ការ៉េដល់1ការ៉េចង់ឲ្យវាចូលរូបមន្តនេះសួរចង់ចូលទៅអីចង់ឲ្យវាចូលរូបមន្តរបស់ប៉ារ៉ាបូលនេះព្រោះប៉ារ៉ាបូលអញ្ចឹងបាទអញ្ចឹងបានណាអញ្ចឹងពីនេះមកនេះវាចូលរូបមន្តនេះនេះឃើញទេនេះចូល y ដក1លើកជាការ៉េឃើញទេ y ដក1លើកជាការ៉េគឺ y ដក1លើកជាការ៉េចឹងនេះសល់ដក1ស្មើនឹង 4x ដក9នេះគឺ y ដក1លើកជាការ៉េអានេះយើងអញ្ជើញលេខ1មកអង្គទី2ទៅឃើញ 4x ដក9បូក1បូក1បាទណាបូក1នេះចុះអានេះ y ដក1លើកជាការ៉េស្មើនឹង 4x អានេះសល់ប៉ុន្មានទេ8ហើយទាញជាកតាតិចមកអានេះដក1ចេះលើជាការ៉េស្មើនឹង4ទាញលេខ4ចេញមកវានឹងសល់ប៉ុណ្ណេះនេះឃើញទេឃើញវាចូលតម្រងសម័យការស្តង់ដារបស់ប៉ារ៉ាបូលម៉ាច់មកឃើញទេនេះឃើញទេដូចមកចឹងជាសម័យការប៉ារ៉ាបូលជាសម័យការបាទប៉ារ៉ាបូលនេះឃើញទេនេះយើងគឺយើងដឹងផ្លូវដើរបាទជាសម័យការប៉ារ៉ាបូលបើជាសម័យការប៉ារ៉ាបូលចប់ហើយពីព្រោះគេចង់ឲ្យយើងបង្ហាញវាថាជាប៉ារ៉ាបូលអញ្ចឹងគោលដៅគឺធ្វើបែបហ្នឹងឲ្យតែដឹងផ្លូវដើរធ្វើបានបាទចឹងឃើញយើងឆ្លើយដូចនេះមកអឺដូចនេះដូចនេះគឺ y ការ៉េបូក9ស្មើនឹង2កតានឹង y បូក 2x នេះជាប៉ារ៉ាបូលបាទណាជាសមីការប៉ារ៉ាបូលជាសមីការបាទប៉ារ៉ាបូលនេះឃើញទេជាសមីការប៉ារ៉ាបូល OK អញ្ចឹងបានប៉ុណ្ណឹងតាមហ្នឹងចប់មួយចំណុចដែលសួររប៉ារ៉ាបូលហ្នឹងហើយឃើញទេយើងយើងបានប៉ារ៉ាបូលអញ្ចឹងរបៀបធ្វើប៉ារ៉ាបូលធ្វើអញ្ចឹងណាគឺធ្វើបែបហ្នឹងឯងឲ្យតែគេចង់ឲ្យយើងបង្ហាញទៅជាប៉ារ៉ាបូលសរសេរវាឲ្យចេញជារាងប៉ារ៉ាបូលហ្មងណាប៉ារ៉ាបូលហ្មងនេះឃើញទេអឺ OK បានមួយ។